បាត់លោកម្ចាស់កណ្ណាថាកណ្ណាគិតថាអូលោកវត្តលោកម្ចាស់វត្តកដាឈប់មានខ្សែហើយអស់លីងហើយហ្នឹងកណ្ណាប្រាប់គេចឹងឯងថាលោកម្ចាស់វត្តកដាអស់ខ្សែហើយចូលរីរោងអស់ហើយឥឡូវមកចងខ្សែវិញបានខ្សែចឹងទៅកណ្ណាសុវ័យចិត្តបន្តិចញោមរីញោមរីទៅស្រែមុនមកលោកម្ចាស់ពងមិនអីអញនៅអីទៀតដាក់ម្នាក់ពីព្រោះអីអ៊ំអ៊ំសេលីគាត់ថាគាត់បានដាក់នៅសានណាត់ហ្នឹងខ្លាច់លោទៅដល់មុខកន្លែងមុខសានណាត់ខាងនេះឲ្យគេនៅដាក់លោកចាស់ខាងនេះអាកន្លែងលុកឲ្យជើងហ៎លោកចាស់តុលមុខនេះមានគេដាក់ទៅតើកន្លែងផ្លូវយើងត្រង់អត់អីមុនទៅលោកចាស់ខ្លាច់លុកពេលគេឃើញស្អែកឡើងគេដាក់លោកម្ចាស់មកត្រឹមនេះទៅស្អែកឡើងធ្វើមិនដឹងគាត់កដាបោះពីលោកម្ចាស់ខានបិនយូរពេកយកមកដួសឲ្យបងនាងហោតុសុគេតាហោតុញាតយោទេវាកន្ធ្វានិវេតយងសតាជីវន្តាហារហេកតាមេនុញាងភោជនាំតុមេមេចេតសាទេនិពៀនាសេវណោអ៊ីទាំងបច្ចយោហោតុលោកម្ចាស់ខាងនេះមកមុនតើអីដាក់ពីខាងនោះបងដាក់ពីខាងនេះទៅលឿនដាក់ខាងអីហ្អែងដេញពីនោះមកអីដាក់បាយដេញពីនោះមកវាលឿនខ្វះអីវិញនេះលោកម្ចាស់មកជុំI'm not sure.
តាហោតុញាតយោទេវាកំផានិវេតយងជីវន្តាហារហេកតាមេណញ្ញាំងភោជនាំងសាពេលផនតមេមេចេតសាតិនិពៀនណាសេវៈណូអ៊ីទាំងបច្ចយោហោតុអ
ៃនាងហោតសុគេតាហោតញាតយោទេវាកន្ធ្វានិវេតយំសាពេលោកាមញ្ញេសត្តាជីវន្តាហារហេភោជនាងសាពេលភន្តមិមិចេតសាតេនិពៀនាសេវណោអ៊ីទាំងបច្ចយោហោតបាទលោកអឺដូចអត់នេះឯងដូចអត់ដល់12ទេដឹងលេខតែ10ទេមើលសាករកសាថ្មីដប18 ខ្វះ3មែនអានោះសល់ណានោះហ៎3នេះ5 8 3ខ្វះ3
56និង86464អង្គមុនលំចាស់បងសាធុសាធុសាធុអ៊ីទាំងវោញាតៃណាងហោតុសកេតាហោនតុញាតយោទេវាកន្ធ្វានិវេតយងសាពេលោកាមហិញេជីវន្តាហារហេកោតាមេណញ្ញាំងភោជនាងសាពេលភ័ន្តោមិមេចេតសាតេនិពៀនណាសេវៈណូអ៊ីទាំងបច្ចយាហោតុសូមប្រគេនបុណ្យដល់លោកម្ចាស់គ្រប់គ្រប់ព្រះអង្គផងជូនបុណ្យដល់លោកអ្នកម្ចាស់សទ្ធាទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ប្របបានប្រសងថ្ងៃនេះបាន64អង្គសូមត្រេកអរមោទនីបុណ្យដែលបានចំណែកបុណ្យស្មើស្មើគ្នាសូមអនុមោទនីជម្រាបសួរអ៊ំសុខសប្បាយទេអ៊ំជូនបុណ្យអ៊ំផងជាស្លាអីអមោទនីសូមជម្រាបលាសូមគោរពលាសូមជម្រាបលាតែប៉ុណ្ណេះ64អង្គ